មានជំនាញរបស់មានចំណងជើងថាអ្នកថ្មីកាលនៅជាសងសាររូបកូនមិនដែរថាមិនដែរតវ៉ាពេលបងប្រចាទួបីបងនោមឆ្លូបងប្រាសំដីឆ្លងក៏ព្រមស្នើយតែពេលនេះបែកគ្នានឹងស្មានថាពងងីបងនៅនឹកនេះនឹងអូនគ្មានហើយព្រោះពីមុនពេលអូនស្នើយអូនមិនដែរចង់ឈ្នះរូបបងតែរឿងមួយណាគេរអជាងខ្លៃអាចមើលថែអូនបានហើយកាន់ចឹងបងពេញអូនចង់បងអើយការពេញអូនចិនពីបងយូហើយបានវាព្រី